សមាជិកក្រុមប្រឹក្សាសន្តិសុខ UN 14ប្រទេសបោះឆ្នោតគាំទ្រប័ណ្ណឆ្លងបញបន្ទាន់នៅកាសាគណៈបងធំអមេរិកអនុពវិទ្យាព្រឹទ្ធរទូតសិកជនជីតិមេត្រីក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិបានហៅកាត់ថា UNSC បានអនុម័តសេចក្តីសម្រេចមួយកាលពីថ្ងៃច័ន្ទទី25ខែមីនាឆ្នាំ2024ទីមទាឲ្យមានប័ណ្ណឆ្លងបញជាបន្ទាន់រវាងអ៊ីស្រាអែលនិងក្រុមសកម្មប្រយុទ្ធハマសប៉ាឡេស្ទីន សមាជិក14ប្រទេសក្នុងចំណោម15បានបោះឆ្នោតគាំទ្រគណៈបងធំសហរដ្ឋអាមេរិកបានបដិសេធមិនចូលរួមក្នុងការបោះឆ្នោតដែលបង្កឲ្យមានចំនួនជាមួយអ៊ីស្រាអែលជាសម្ព័ន្ធមិត្តរបស់ខ្លួនឡើយសមាជិកក្រុមប្រឹក្សាចំនួន14ប្រទេស បានបោះឆ្នោតគមត្រូលសម្រាប់សិកដីសម្រេចដេសណាឡាំងដោយសមាជិកជាប់ឆ្នោតទាំង10នៃស្ថាប័ននេះទៀមទាឲ្យមានការដោះលែងច umn ាប់ខ្មាំងទាំងអស់ជាបន្តនិងដោយគមីលក្ខណ្ឌមានការស្ទះដៃអូបអូសាតូបន្ទាប់ពីការបោះឆ្នោតអគ្គលេខាធិការអង្គការសហប្រជាជាតិលោកអង់តូនីញ៉ូហ្គោតេរេសបានបង្ហោះលើលើប្រព័ន្ធផ្សព្វផ្សាយសង្គមថាសិកដីសម្រេចនេះត្រូវតែអនុវត្តក្រោយការបោះឆ្នោតរបស់រដ្ឋមន្ត្រីអ៊ីស្រាអែលលោកបេនចាមីនណេតាន់យ៉ាហ៊ូបាននិយាយថា ការបរាជ័យរបស់សរដ្ឋអាមេរិកក្នុងការវេតូដំណោះស្រាយគឺជាការដកថយយ៉ាងច្បាស់លាស់ក្នុងការគ្រប់គ្រងសម្រាប់រដ្ឋធានី জেরু សាលឹមហើយនឹងធ្វើឲ្យប៉ះពាល់ដល់កិច្ចខិតខំប្រឹងប្រែងសន្តិភាពដល់អ៊ីស្រាអែលនិងការជំរុញឲ្យមានការដោះលែងចាប់ដាក់ឃុំជាង130នាក់ដែលបន្តស្ថិតនៅក្នុងដៃក្រុមហាម៉ាស់ជាការឆ្លើយតបអ្នកនយោបាយសេដ្ឋវិមានលោកចនខាប៊ីបានប្រាប់អ្នកយកព័ត៌មានថា យើងមិនបានបោះឆ្នោតទេហើយខ្ញុំនិយាយម្ដងទៀតថាចំណិតការរបស់យើងมันដំណាងឲ្យការផ្លាស់ប្ដូរនៅក្នុងគោលនយោបាយរបស់យើងគ្មានអ្វីផ្លាស់ប្ដូរអំពីគោលការណ៍របស់យើងទេគ្មានអ្វីទេបន្ទាប់ពីការបោះឆ្នោតរបស់អង្គការសហប្រជាជាតិលោក Netanyahu បានលុកចូលដំណើរទស្សនកិច្ចទៅកាន់រដ្ឋធានីវ៉ៃសិនតោនដោយគណៈប្រតិភូជនខ្ពស់ក្រុងនិងពីពីសាអំពីប្រតិបត្តិការយោធាអ៊ីស្រាអែលដែលបានគ្រងតុកនៅក្នុងទីក្រុង Rafah ភាគខាងត្បូងនៃតំបន់ Gaza ជាកម្លាំងប្រជាធិបតេយ្យប៉ាឡេស្ទីនប្រហែល1.5លានអ្នកស្វែងរកទីជម្រកមន្ត្រីអាមេរិកម្នាក់ដែលនិយាយក្នុងលក្ខណ្ឌមិនបញ្ចេញឈ្មោះបាននិយាយថា សហរដ្ឋអាមេរិកមានការងឿងឆ្ងល់ចំពោះការសម្ raiz ចិត្តរបស់អ៊ីស្រាអែលហើយបានចាត់ទុកថាវាជាប្រតិកម្មហួសហេតុគួយជំរាបថាការសម្ raiz ចិត្តរបស់សរដ្ឋអាមេរិកក្នុងការអនុពវិតកាត់ឡើងលើពេលដែលភៀតតੰតឹងកាន់តែខ្លាំងឡើងរវាងរដ្ឋបាលរបស់ប្រធានាធិបតីโจបៃដិននិងលោកណេតានយ៉ាហូជំវិញភេរប្រ័យផ្សាយរបស់អ៊ីស្រាអែលក្នុងសង្គ្រាមចំនួនជនស៊ីវិលដែលបានបាត់បង់ជីវិតដោយទឹកបាក់ទំនុបនិងការរដ្ឋបတ်ជំនួយមរុសធွာទៅដល់តំបន់កាសា ប្រទេសទាំងពីរក៏បានបះតង្កិចគ្នាជំវិញការបដិសេធរបស់លោក Netanyahu លើរដ្ឋប៉ាឡេស្ទីនឯករាជ្យអំពើហឹង្សារបស់អ្នកតាំងទីលំនៅជន់ចិត្តឈ្វីសប្រឆាំងនឹងប៉ាឡេស្ទីននៅតំបន់ West Bank ដែលអ៊ីស្រាអែលកាន់កាប់និងការពង្រីកការតាំងទីលំនៅនៅទីនោះ